សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមិនអោយចាញ់ចងខ្វាន់ឥឡូវចោមច័ន្ទបើកមុខជំនួញអចលនៈទ្រមចាយទុនខ្ទង់លានដុល្លារដែរហើយក្រោយពីឃើញចំខ្វាន់បើកមុខចំនួនអចលនៈទ្រព្យចាយទុនខ្ទង់លានដុល្លារទទួលបានជោគជ័យរួចមកឥឡូវនេះអ្នកនាងចំច័ន្ទដែលត្រូវជាបងស្រីបង្កើតបានបើកមុខចំនួនផ្ទាល់ខ្លួនមួយដែរហើយនៅម្ដុំផ្លូវជាតិលេខ4អ្នកនាងចំច័ន្ទបានឲ្យដឹងថាក្រោយពីបើកសម្ពោធលក់ដីឡូកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2020កន្លងទៅថ្មីៗនេះមានពុកម៉ែបងប្អូនជាច្រើនបានមានការចាប់អារម្មណ៍មកកក់និងទិញបងរំលោះជាបន្តបន្ទាប់បើគិតមកដល់ថ្ងៃនេះអស់ចន្លោះពី50ទៅ60លូហើយជាមួយនឹងទីតាំងល្អជាប់ផ្លូវបេតុងជិតផ្លូវជាតិលេខ4មិនឆ្ងាយពីរំវង់មូលចោមចៅឡើយចំពោះពុកម៉ែបងប្អូនដែលចាប់អារម្មណ៍អាចទិញបងរំលោះសុទ្ធបានដោយមិនគិតការប្រាក់ឡើយតាក់ទងការបើកមុខចំនួនអចលនៈទ្រព្យទិញនិងលក់ដីនេះដែរអ្នកនាងចោមច័ន្ទបានរកស៊ីយូរហើយពលគឺអំឡុងពេលនាងរស់នៅខេត្តព្រះវិហារមិនទាន់មានគេឈ្មោះល្បីល្បាញដូចសព្វថ្ងៃអ្នកនាងថាបងរកស៊ីទិញលក់ដីនឹងយូរហើយអូនមិនមែនទៅតែរកស៊ីនោះទេដើមកំណើតដែលធ្វើឲ្យបងស្គាល់លុយ10000ដុល្លារគឺផ្ដើមមុនដំបូងដោយការរកស៊ីផ្នែកអចលនៈទ្រព្យនេះឯងអូនចំពោះដើមទុនក្នុងការបើកមុខចំនួនពុះដីលោលួវិញបងចំណាយដើមទុនអស់ខ្ទង់លានដុល្លារអូនចាពេលនេះអ្នកនាងចោមច័ន្ទគឺបានបើកមុខចំនួនមួយទៀតហើយដែលចំណាយលុយខ្ទង់លានដុល្លារឯណោះគឺផ្នែកអចលនៈទ្រព្យដែលបងប្អូនរបស់គាត់សុទ្ធសឹងតែជាស្រីស្អាតហើយថែមទាំងពូកែខាងរុស្ស៊ីដូចគ្នាទៀតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា